ញ៉ាំបាញ់ឆាវជាមួយអូនបូរិនមានតែអាម៉ាក់ទិញបាញ់ឆាវអូនបូរិនអូនអត់បានញ៉ាំទេអូនអត់បានញ៉ាំទេម៉េចអូនបានញ៉ាំបាញ់ឆាវនេះសិនមិញបើម៉ាក់ទិញផងអូនមិញបានញ៉ាំឯនឹងម៉ាក់ទិញឲ្យនេះសិនមិញគីបាញ់ឆាវហើយសិនមិញនឹងគេអត់មានអស់ឥឡូវឯនឹងទិញបានហើយបងប្អូនអូនបូរិនចង់ញ៉ាំណានេះអូចង់ហៀរទឹកមាត់ញ៉ាំអូនបូរិនចូលចិត្តញ៉ាំបាញ់ឆាវបងប្អូនឥឡូវទិញបាញ់ឆាវបានហើយជាមួយអូនបូរិនចូលចិត្តណាបាញ់ឆាវនោះមកប្អប់នោះ4000នេះបាយគេល្អណាស់នេះបងប្អូនបាញ់ឆាវពីផ្ទះបងប្អូនណាបាញ់ឆាវនោះមកផ្ទះ2000ទិញអូនបូរិនពីផ្ទះអាយនេះជីនេះអូជីល្អណាស់បងប្អូនហើយនេះទឹកជ្រលក់គេទឹកត្រីគេហ្នឹងគេធ្វើទឹកអំពិលទុំណាបងប្អូននេះគេអត់ប្រើទឹកខ្មេះប្រើគូឆ្មាគេប្រើទឹកអំពិលទុំហើយទិញចុហួយអូនបូរិនមួយប្រអប់ដែរនេះអាចុហួយហ្នឹងទុកញ៉ាំថ្ងៃអានេះញ៉ាំពេលព្រឹកចុហួយនេះទុកញ៉ាំថ្ងៃហើយនោះសម័យខ្លួនអូនញ៉ាំហួយទេអូនញ៉ាំហួយទេហួយនឹងមកទុកឲ្យអូនញ៉ាំថ្ងៃពេលអូនក្រោយពីដេកណាអូនញ៉ាំដែរអត់ញ៉ាំទេចង់អូមកភ្លេចតែរៀននៅក្នុងធុងទឹកកកនៅពីក្របទៀតណាមកភ្លេចចាអូនយកមិញអត់បានញ៉ាំញ៉ាំមិញណាញ៉ាំមិញណាមានមិញមានតន់ញ៉ាំណាអូនណាអាម៉ាប៉ារ៉ាំងលើវ៉ៅមិញណាអូនអូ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 ខេអូខេអូនញ៉ាំពេលអាប៉ាមសិនមិញប៉ាវាយតវ៉ោហ៎ញ៉ាំគួនអូបាចៅវ៉ាវៃបាចៅនឹងលូអូនញ៉ាំញ៉ាំអួតណាអត់ទេគូចងញ៉ាំអួតអូនបោះចៅនឹងលូបាត់ណាអូនមិនគួយខាងនោះអូយហើយបោះចៅធ្វើអីអត់ទុកឲ្យម៉ាក់ញ៉ាំទ្រេនថ្លៃណាកូនចាំទិញមួយចាអូចាំទិញមួយទៀតមានលុយឯណាម៉ាក់អត់មានលុយផងហ្នឹងអមអីទិញឆៃហូតាំទិញណៃមួយទៀតអូអូខេអូនបរិនថាចាំមកលក់ខ្វែបានលុយចាំទិញទ្រេនមួយទៀតអាអូយក្រោយពីដេកនេះបងប្អូនក្រោយពីដេកមកទូរស័ព្ទមួយដឹងតែកន្លែងហ្នឹងហើយកន្លែងអូនបូរិនអង្គុយរាល់ថ្ងៃនេះបងប្អូនណាថតទៅឃើញសកម្មភាពកន្លែងហ្នឹងគឺកន្លែងអូនបូរិនអង្គុយរាល់ថ្ងៃហើយមានតុកហ្នឹងមួយសម្រាប់ឲ្យបូរិនញ៉ាំឥឡូវដល់វគ្គអូនបូរិនញ៉ាំហើយឥឡូវមករៀបចំឲ្យអូនបូរិនញ៉ាំសិនបងប្អូនណាមកឥឡូវញ៉ាំមួយអូនបូរិនអូនបូរិនអត់ចេះញ៉ាំស្នូទេអត់ចេះញ៉ាំស្នូទេអូនបូរិនចេះញ៉ាំតានេះទេញ៉ាំនេះអូនញ៉ាំសាច់ដែរញ៉ាំណាសាច់នេះញ៉ាំដែរអត់ញ៉ាំទេណូណូហៅឡើងមកចុះចិត្តណាស់បាញ់ឆាវព្រោះដងបាញ់ឆាវទាំងម៉ាក់គីមលក់ឥឡូវម៉ាក់គីមហ្នឹងតាំងពីមានអាអូនណប់មកលែងលក់ឲ្យបាញ់ឆាវអ្ហ៎ញ៉ាំមកកូនអូនញ៉ាំបន្លែដែរតាញ៉ាំបន្លែដែរញ៉ាំទេហើយតាពុកទូសាក់សិនគាត់ណាញ៉ាំសិនគាត់ណាពុកចាស់អូយពុកចិត្តដល់បាញ់ឆាវអត់បាញ់ឆាវចូលចិត្តចាស់ទៅពីទៅហៅអត់អត់ហៅឲ្យកូនអត់ហៅឲ្យយកទេក្នុងម៉ាក់យើងណាអូខេហៅអូនញ៉ាំអ่ะញ៉ាំមកកូនចូលចិត្តណាស់ញ៉ាំកូនណាវាឡើងមកដាក់មួយដែរមួយឆ្ងាញ់អត់ម៉ាបងប្អូនប្រាប់បងអូនចង់ញ៉ាំមកញ៉ាំបាញ់ឆាវមួយអូនបើដិនញ៉ាំណាប
ងបងញ៉ាំណាបងប្អូនអង្គរដឹងថាញ៉ាំណាចូលចិត្តញ៉ាំបាញ់ឆាវអង្គរដឹងណោះចាំដាក់ហើយម៉ាក់លវលដាក់ខ្វែគេចាំតិចទៀតតិចទៀតម៉ាក់មកណាកូនណាអាពីនអាពីនញ៉ាំណាអូពីនធ្វើមិនចាំតិចម៉ាក់ម៉ាក់មកលើម៉ាក់ជាប់ដាក់ខ្វែគេណោម៉ាក់ដាក់ខ្វែគេម៉ាក់ម៉ាក់លក់ខ្វែឲ្យអាពីនណោម៉ាក់អួចហើយញ៉ាំខ្លាំងដែរកូនញ៉ាំខ្លាំងដែរបាក់ផ្លែតលើសបាសួរដែរបាក់ផ្លែតអស់មួយចាននេះកុំងក់ក្បាលឲ្យហៅខ្មែរអូឥឡូវម៉ាក់រួចហើយម៉ាក់ឆောင်းខ្វែរួចហើយអូនមើលអាខាននោះឥឡូវម៉ាក់អឺយើនេះលបោយអីឡៃស្នៅវាយកមកដាក់ទៅម៉ាក់ញ៉ាំហ្នឹងហើយអូខេចាំដាក់ដល់ហើយកូនលៀននេះអស់មកផ្ទះហើយបងប្អូនណាចូលចិត្តណាស់បាញ់ឆាវនោះហ៎ម៉ាក់អត់ទាន់ញ៉ាំទេនេះនិយាយទៅចាំតពីអូនបងរិនចាំម៉ាក់ញ៉ាំឥឡូវឲ្យអូនបងរិនញ៉ាំខ្ញុំបោយញ៉ាំចឹងដែរកណ្ដាស់ទុកជូកបានណាចង់ជួបថ្ងៃហ៎ឆ្លូកទៅវាកោញ៉ាំមកអូនឆ្លូកអូបែរទៅវាឆ្លូកអ្ហ៎អានោះទៅស្រួលទៅចូលដៃមកបាក់ខាងនេះទៀតបាក់ខោបាក់ពេញប្រទេសបងប្អូនចាំមើលអូនបងរិនញ៉ាំអស់មកផ្ទះចាំមើលបានឆ្អែតអើយអូនញ៉ាំអស់ហ្មងណាអូអូនញ៉ាំអស់ហ្មងញ៉ាំអស់ទៅបើញ៉ាំអស់មកអត់ញ៉ាំទេតើអូនញ៉ាំណាកូនណាខ្ញុំញ៉ាំទៀតអានោះហើយទៀត
ណាបងប្អូនហ៎មិនលឺដែរឯងទៅតែទៅមិនតែមកអត់បរិបត្តិខ្ញុំញ៉ាំអូនញ៉ាំសិនបានអញ្ចឹង